ទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញអំពីកម្មវិធី Tamit, Biker Meet ឬក៏ Community ផ្សេងៗដែលគេធ្វើការជួបជុំធំធំប្រចាំឆ្នាំចុះបើសម្រាប់អ្នកចូលចិត្តធ្វើការដើរលេងជិះម៉ូតូបោះតង់ Camping ដើរព្រៃឡើងភ្នំមកជួបជុំគ្នាធ្វើជាកម្មវិធីដែលគេហៅថា Camping Festival តើវានឹងសប្បាយកម្រិតណាតោះពួកយើងទៅមើលទាំងអស់គ្នាទស្សនកិច្ចទាំងអស់គ្នាថ្ងៃនេះយើងនឹងមានដំណើរកំសាន្តមួយដើម្បីចូលរួមនៅកម្មវិធី Camping Festival ដែលជាកម្មវិធីជួបជុំបងប្អូនបោះតង់ចូលព្រៃឡើងភ្នំជិះម៉ូតូអីអស់ហ្នឹងទាំងអស់គ្នាធ្វើការជួបជុំជាក្រុមធំហើយគោលដៅពួកយើងលើកនេះយើងនឹងទៅ Resort មួយដែលមានឈ្មោះថាគេងមើលផ្កាយហើយសម្រាប់កម្មវិធីនេះផងដែរពួកយើងនឹងចូលរួមជាមួយនឹងក្រុមបោះតង់ជាច្រើនទៀតក្រុមប្រធានបទលើកស្ទួយទេសចរក្នុងស្រុកបើស្លាញ់ជាតិឬស្គាល់ទឹកដីតាមទៅកម្មវិធីពួកយើងបានជិះជួបជាមួយនឹងបងប្អូនមួយចំនួនជាច្រើនដែលពួកគាត់នឹងទៅកម្មវិធីនឹងដែរមកក្រុមជិះរៀងខ្លួនអ៊ីចឹងណាក៏ប៉ុន្តែគោលដៅគឺយើងទៅតែកន្លែងតែមួយទេហើយស្របពេលផឹកឡើងដែលយើងជិះចេញទៅហ្នឹងអូចាំពេលភ្លៀងទៀតអែមអ្នកទាំងអស់គ្នាទេសភាពតាមផ្លូវហ្នឹងគឺចាំខែភ្លៀងចេះម៉ែហើយគឺស្អាតខ្លាំងមែនទែនសម្រាប់ពេលព្រលឹមនេះផងដែរពួកយើងធ្វើការចែកជាក្រុមទូចទូចប្រចាំក្រុមយើងមួយមួយធ្វើការជួបជុំហើយពួកយើងនឹងទៅជួបជុំគ្នានៅកន្លែងកម្មវិធីហ្មងនៅទីតាំងរីសតគេមើលផ្កាយនៅស្រុកសាំងបើខេត្តកោះកុងតាមផ្លូវធ្វើដំណើរសារតែមេឃភ្លៀងពីព្រឹកដល់ចឹងទៅនៅតាមផ្លូវវាមានកន្លែងខ្លះវាសិតភពសិតអីអញ្ចឹងក៏ប៉ុន្តែវាមិនជាបញ្ហាទេសម្រាប់ពួកយើងយើងអាចទៅបានគ្រប់មធ្យោបាយទាំងឡានទាំងម៉ូតូហើយពួកយើងបានទៅដល់កន្លែងហ្នឹងនៅពេលខ្ទង់ប្រហែលជាម៉ោង11ព្រឹកដោយពួកខ្ញុំបានទៅដល់វារៀង early បន្តិចមានក្រុមទៅតែទៅដល់ប្រហែលជា4ខាងក្រុមទេហើយពួកយើងក៏បានរកកន្លែងបោះតង់ហើយនេះយើងអ្នកមកតាមក្រោយហ្នឹងក៏នាំគ្នាចាប់ដើមមកមកក្រុមអញ្ចឹងហើយយើងរកស្ប៉េសបោះតង់រៀងខ្លួនដោយមកក្រុមភាគច្រើនគាត់ដាក់ជុំគ្នាអញ្ចឹងណាហើយកន្លែងវិទ្យាគេឬក៏ជីឆាបោះគេកន្លែងកម្មវិធីនៅខាងនោះហើយក្រុមខ្ញុំគឺបោះនៅខាងនេះដោយសារតែពួកយើងចិត្តទឹកផងចិត្តអីផងកន្លែងនេះវាទេសភាពស្អាតទៀតយើងក៏សម្រេចចិត្តបោះនៅកន្លែងនេះកន្លែងនេះអែមមែនតើអ្នកទាំងអស់គ្នាមានកញ្ចក់មានអីទៀតកប់ស្រីមកនឹងនេះអូខេឥឡូវពួកយើងបានមកដល់កន្លែងគេងហើយកន្លែងនេះគេហៅថាគេងមើលផ្កាយហើយប្លុកនេះថ្ងៃហ្នឹងកម្មវិធីគេជុំគ្នាណែបោះតង់ច្រើនដែរតែក្នុងប្លុកនេះគឺធីមពួកយើងខាងនេះខាងធីមម៉ូតូបែប classic អីអញ្ចឹងទៅណាសើសាច់យើងចុយមករៀងមើលទៅដូចកាកដាសុភ័ណ្ឌអានេះហ่าមើលវីដេអូបានក៏មើលប្លុកផ្លូវយ៉ាងគួរសម្រាប់សកម្មភាព activity ពេលថ្ងៃនៃក្រុមពួកខ្ញុំនេះវិញអូគឺសប្បាយមកទាំងអស់គ្នាព្រោះដោយសារតែកន្លែងនេះវាអំណោយផលសម្រាប់ក្រុមខ្ញុំហ្មងទី1កន្លែង space បោះតង់
space របស់តង់វារៀងធំហើយនៅចិត្តទឹកហើយកន្លែងពួកខ្ញុំនេះវាមានកន្លែងឡើងជីកកាយ៉ាក់កន្លែងអីអញ្ចឹងណាអញ្ចឹងពេលថ្ងៃឡើងហ្នឹងគឺនាំគ្នាបែកបលបែកម៉ាំនៅហ្នឹងហ្មងហែលទឹកផងអីផងហើយធ្វើបាបគ្នាពេញហ្នឹងបាទគាត់នឹងជាស្ថាបនិកអលួយអលួយបាទឥឡូវកំពុងជាអលួយអលួយហើយជីចូលស្រែមកខាងខាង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 មកខាងខព្រោះដោយសារតែកម្មវិធីនេះប្រជុំដោយបងប្អូនចូលចិត្តដើរលេងបោះតង់ជាច្រើនច្រើនក្រុមខ្លាំងមែនទែនហើយពួកយើងបានស្គាល់គ្នាអ្នកខ្លះទៅក៏ចែកចម្លែកបទពិសោធន៍គ្នាអ្នកខ្លះក៏ទៅតែដើរលេងអ្នកខ្លះដើរបានយូរអីចឹងទៅក៏ប្រកដងគ្នាស្គាល់គ្នាក្នុងកម្មវិធីនឹងមកក្រុមមកក្រុមទៅសប្បាយខ្លាំងមែនទែនទាំងអស់គ្នាហើយអ្វីដែលជាពិសេសនោះគឺយើងមានកម្មវិធីនេះពេលយប់ឡើងជាការជួបជុំក្រុមធំហើយយើងមានជាការរៀបឆាកជាការថ្លែងសន្ទរកថាជាពិសេសនោះមានការលេងហ្គេមយករង្វាន់មានអីអញ្ចឹងទៅហើយមួយវិញទៀតនោះគឺខាងអ្នករៀបចំគឺគាត់បានរៀបចំ show ពិសេសមួយគឺជា show ក្បាច់គុណរបស់កតោខ្មែរដែលធ្វើឲ្យយើងបានកាន់តែស្គាល់កាន់តែច្បាស់អំពីក្បាច់គុណរបស់ពួកយើងហើយនៅក្នុងនោះគឺកម្មវិធីពេលយប់ឡើងគឺសប្បាយខ្លាំងមែនទែនជាការគាត់ក៏ជួយអបអរសាទរហើយអ្នកអ្នកបានស្គាល់គ្នាកាន់តែច្បាស់មកក្រុមមកក្រុមបានស្គាល់គ្នាបានអីអញ្ចឹងទាំងអស់គ្នាហើយសម្រាប់អាហារពេលល្ងាចរបស់ក្រុមនេះផងដែរគឺពួកយើងមានស៊ុបមានជាសាច់អាំងមានជា steak អីចឹងណាទាំងអស់គ្នាយើងធ្វើការញ៉ាំជុំគ្នាហើយតិចទៀតយើងមានការជួបជុំក្រុមទួយរបស់ពួកយើងនេះនៅខាងក្រោយនេះវិញមានជាការចែកចម្លែកបទពិសោធន៍រៀងរៀងខ្លួនណាគេបានធ្វើអីណាគេធ្លាប់ទៅណាខ្លះអីចឹងនិយាយលេងប្រកដងគ្នាពេលយប់ហ្នឹងហើយជាពិសេសអរគុណយ៉ាងជាជ្រៅគឺបងសៃស៊ីណារ៉ូហៅថាចៅវិសុកបានចូលរួមមកអូក្លុកខ្លាំងមែនតើកម្មវិធីយប់ឡើងម្នាក់ម្នាក់សៃសៃឡើងឈឺកផឹកឡើងម្នាក់ម្នាក់ឈឺកកាំងខួរគ្រប់គ្នា
សម្រាប់កម្មវិធី Camping Festival 2024ផងដែរគឺសប្បាយខ្លាំងមែនទែនហើយអរគុណដល់ក្រុមអ្នករៀបចំកម្មវិធីហើយអរគុណពិសេសសម្រាប់អ្នកចូលរួមក្រុមមួយចំនួនធំៗដែលចូលរួមហ្នឹងគឺសប្បាយខ្លាំងមែនទែនហើយសង្ឃឹមថាកម្មវិធីហ្នឹងមានរាល់ឆ្នាំអរគុណអ្នកគ្រីសម្រាប់ការទស្សនាយើងនឹងជួបគ្នាវីដេអូក្រោយ